មកដឹងពីការប្រកួតបបរកញ្ញាធំៗដែលនឹងត្រៀមធ្វើឡើងលើឆាកអន្តរជាតិនៅក្នុងពេលឆាប់ៗនេះ ជំនាញដំបូងអ្វីដែលទស្សនិកជនចង់ឃើញគ្មានរបស់ខ្លួនចេញទៅប្រកួតលើឆាកអន្តរជាតិគឺការតែខិតជិតមកដល់ហើយថ្ងៃនេះអេតមីននឹងរៀបរាប់ជូនទស្សនិកជនពីកម្មវិធីធំៗដែលត្រៀមនឹងប្រកួតក្នុងពេលឆាប់ៗនេះក្នុងនោះមានដូចជា Miss Universe 2022 Miss International 2022រួមនឹង Miss Earth ទស្សនិកជនថ្ងៃបរិច្ឆេទមានដូចតទៅ បបកញ្ញាផែនដីឬក៏មីសអឺហ្វាយណលថ្ងៃទី23ធ្នូឆ្នាំ2022ម្ចាស់ផ្ទះគឺប្រទេសជប៉ុនបបកញ្ញាតំណាងប្រទេសកម្ពុជានោះគឺកញ្ញាហុងសូរិយ៉ាន់ទស្សនិកជនកុំភ្លេចចូលរួមគាំទ្រសិស្សអាចតំណាងកម្ពុជាទាំង4នាក់នេះព្រោះពួកគេនឹងស្រែកពាក្យថាកម្ពុជានៅលើឆាកអន្តរជាតិក្នុងពេលឆាប់ៗនេះហើយហើយវគ្គក្រោយអេតមីននឹងអាប់ដេតព័ត៌មាននេះជូនទស្សនិកជនជាបន្តទៀត